សួស្តីបងប្អូនអញ្ចឹងឲ្យបងប្អូនមកមើល Party Box on the go បាទនេះ on the go essential បងប្អូនបាទជំនាន់ថ្មី បាទមើលតែ logo ទៅដឹងហើយជំនាន់មុន Party Box on the go តទេអញ្ចឹងអានេះ Party Box on the go essential បាទ ESS ប្រភេទនេះគឺជាប្រភេទ speaker ដែលមានភ្ជាប់ microphone មកជាមួយស្រេចបងប្អូនដឹងហើយ JBL គឺជាទូទៅគឺมันមាន microphone មកជាមួយទេបាទអត់មាន microphone មកជាមួយទេបងប្អូនត្រូវថែមតម្លៃក្រៅទៅបាន microphone មួយឈុតទៀតបាទហើយពិសេសត្រង់ថាប្រភេទនេះវាមានមកជាមួយស្រេចអញ្ចឹងបងប្អូនចាយតែអឺ299ទេ មានផ្លែ microphone ទៅមួយឈុតតែម្ដងបាទអញ្ចឹងខ្ញុំ test sound ឲ្យបងប្អូនមើលតិច check check បាទបើកស្លាខ្លាំងតិចមក check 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 បាទនេះ microphone JBL មកភ្ជាប់ជាមួយតួតែម្ដង បាទមកជាប់គ្នាអញ្ចឹងតែម្ដង សម្រាប់បងប្អូនដែលចង់បានតម្លៃត្រឹម300បាទនេះ299ហើយមាន mic ស្រាប់បងប្អូនអាចជ្រើសរើសយក model នេះបានគឺជា model ស៊េរីថ្មី Party Box on the go essential ក្នុងត្រកូលចំនួនថ្មីរបស់ Party Box ដូចគ្នាហើយប្រភេទនេះប្រើថ្មហើយកម្លាំងរបស់វាគឺ100វ៉ាត់សម្រាប់ថ្ម6ម៉ោងណាបងប្អូនសម្រាប់ថ្មគឺ6ម៉ោងទៅតាមកម្លាំងចាក់របស់បងប្អូនទេបងប្អូនប្រើតិចវាស៊ីតិចបងប្អូនប្រើច្រើនស៊ីច្រើនតាមនឹងទៅបាទនេះសម្រាប់បងប្អូនដែលអត់ចង់ស្មុគស្មាញថែមលុយអីញ៉ៃញ៉ៃច្រើនទេហើយតកតងនឹងការលេងហ្គីតាបងប្អូនអាចប្រើបានដោយសារគេមានច្រកហ្គីតាហើយនឹងច្រកម៉ៃក្នុងករណីបងប្អូនចង់ប្រើម៉ៃផ្សេងក៏អាចប្រើបានដែរបាទមិនមែនជាម៉ៃរបស់វាក៏ប្រើបានដែរហើយម៉ៃរបស់វានេះគឺប្រើបានតែជាមួយវានឹងឯងដោយសារគេភ្ជាប់លេខម៉ាស៊ីនមកជាមួយក្នុងតែតួខាងក្នុងនេះណាបងប្អូនអញ្ចឹងអត់អាចយកទៅប្រើជាមួយបាសផ្សេងបានទេគឺស្គាល់តែបាសវានេះបាទអញ្ចឹងនេះជា Party Box on the go essential បាទវាលក្ខណៈទ្រវែងអញ្ចឹងបាទលក្ខណៈទ្រវែងហើយហើយមានខ្សែស្ពាយបាទសងខាង បាទបងប្អូនអាចស្ពាយបានហើយដៃទាំងសងខាងនេះបងប្អូនអាចចាប់លើកកាន់បានធម្មតាបាទខាងមុខគឺមានភ្លើងម៉ូតភ្លើងដូចគ្នាបាទនេះបងអាចបងអាចដូរបានឬក៏បិទភ្លើងក៏បានដែរសម្រាប់សេថ្មហើយផ្នែក color នេះគឺយើងមានបាសប៊ូបាសប៊ូនេះបងប្អូនអាចប្រើជួយបុកបាសបន្ថែមបានបាទនេះសម្រាប់បុកបាសបាទបាសប៊ូនេះហើយមានបោកដកស្កុបហើយមានកន្លែងអឺសេរី microphone បាទកន្លែងនេះជា key សម្រាប់ microphone បងប្អូនសេរីបានទៅតាមការចង់បាននិងការច្រៀងរបស់បងប្អូន ហើយផ្នែកខាងនេះគឺមាន Bluetooth មានប៊ូតុងបិទបើកហើយនិងសញ្ញាប្រាប់ថ្មបាទគឺថ្មវាគឺមាន5កាំបាទអញ្ចឹងវាអស់នឹងមិនអស់ម្ដងម្កាំម្ដងម្កាំនៅពេលដែលបងប្អូនប្រើប្រាស់នេះហ្គីតាដូចខ្ញុំបានប្រាប់មិញអញ្ចឹងហើយនឹងប៊ូតុង key ភ្លើងបាទ key ភ្លើងហើយផ្នែកខាងក្រោយក៏ក៏មានផ្នែកខាងក្រោយនេះគឺអឺស៊េរីនេះមកក្រោយផ្នែកខាងក្រោយរបស់វានេះអត់មានមិនពុកតុនតុនដូចមុនទេណាបងប្អូនជាលក្ខណៈជ័ររឹងតែម្ដងបាទជ័ររឹងតែម្ដងអត់ពុកអត់ពុកដូចមុនទេបាទមិនពុកតុនតុនដូចមុនទេហើយនេះជាកន្លែងសាកថ្មចូលទៅបាសបាទនេះជាកន្លែងសាកថ្មចូលទៅបាសហើយកន្លែងនេះបងប្អូនអាចប្រើ USB សម្រាប់ឆាចមកខាងក្រៅបានបាទ USB ឆាចបាទហើយអានេះ in បាទ AUX in បងប្អូនអាចប្រើឧបករណ៍ដែលអត់មាន Bluetooth អីបងប្អូនអាចយកចូលបានឬក៏យកតចេញពីបាសមកបាសផ្សេងដតីមកបងប្អូនអាចយកមកចូលវាបានបាទបងប្អូនអាចយកបាននេះជា Party Box បាទនេះនេះឈ្មោះពេញរបស់វាណាបងប្អូននេះអឺ on នេះ Party Box on the go essential បាទតែជាធម្មតាគេដាក់អក្សរ E និង double S នេះជាតំណាងបាទហើយផ្នែកខាងក្រៅគឺមានកន្លែងដាក់ microphone បាទកន្លែងខ្សែយឺតសម្រាប់សោក microphone ដាក់បែបនេះបាទផ្នែកចំហៀងគឺមាន logo JBL បាទផ្នែកចំហៀងក៏មាន logo JBL ដែរបាទគឺមានទាំងសងខាងណាបងប្អូននេះមានទាំងសងខាងសំណាញ់កមុកនេះគឺជាសញ្ញាភ្លើងរបស់ party ហ្នឹងហើយបាទជាសំណាញ់ថ្មីដូចគ្នាបាទសំណាញ់មុនគឺមិនអញ្ចឹងទេដូចរឿងបុកឃ្មុំបាទសំណាញ់មកក្រោយនេះគឺដូចតំណាងតកោ party box ហ្នឹងហើយបងប្អូនបាទ ចឹងបងប្អូនចង់បាន speaker ដែលមិនញ៉ៃញ៉ៃច្រើនមាន microphone មកស្រាប់ក្នុងតម្លៃត្រឹមតែ300ទេបាទ299ទេតែខ្ញុំនិយាយ300ទៅបាទអញ្ចឹងមកស្រួលបាទបងប្អូនអត់មានញ៉ៃញ៉ៃច្រើនត្រូវភ្ជាប់ច្រើនទេហើយអឺ brand JBL ទៀតសលេងល្អបងប្អូនសលេងបាទអញ្ចឹងលក្ខណៈគ្រួសារតូចល្មមប៉ុណ្ណេះបានហើយបងប្អូនអត់ស្មុគស្មាញទេងាយស្រួលចល័តតាមខ្លួនទៀតអញ្ចឹងដាក់តែខ្សែស្ពាយមកប្រុចបាទបងប្អូនចង់បានអាចតំណតំណងមកបាន តាមបណ្ដាខេត្តផ្សេងផ្សេងៗដែលបងប្អូនចង់បានយើងមានផ្ញើតាមបណ្ដាខេត្តហើយតាក់ទងនឹងអឺ បងប្អូននៅបាត់ដំបងបងប្អូនអាចចេញមកមើលផ្ទាល់បានបាទមកតេស្តផ្ទាល់បានយើងមានស្តុកមានស្តុកឲ្យបងប្អូនសម្រាប់តេស្តសម្រាប់ចាប់កាន់មើលផ្ទាល់ឲ្យបានដូចគ្នាបាទវីដេអូមានតែប៉ុណ្្នឹងឯងបងប្អូនជួបគ្នានៅវីដេអូក្រោយៗទៀតអរគុណជំរាបលា។